អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីដែលអាចរកលុយបានតាមរយៈការណែនាំមិត្តភ័ក្តិដើម្បីទទួលបានពេជ្រដូរចេញជាលុយវិញអូខេហ្នឹងហើយកម្មវិធីនោះគឺវាមិនថ្មីទេហ្នឹងហើយកម្មវិធីហ្នឹងគឺដែលថារៀងយូរដែរតែនៅតែមានបងប្អូនយើងទាំងអស់គ្នានឹងគាត់អាចរកលុយបានហ្នឹងហើយថ្ងៃនេះខ្ញុំមក review តិចតើអំពីកម្មវិធីមួយហ្នឹងអូខេតោះកុំឲ្យខាតពេលយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយហ្នឹងអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store អាចសើចពាក្យកម្មវិធីមួយនេះបាន Vova ហ្នឹងអូខេឬក៏អាចចុចនៅខាងក្រោម description របស់ខ្ញុំបានហ្នឹងហើយខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលដំឡើងកម្មវិធីមួយហ្នឹងឬក៏ download កម្មវិធីមួយហ្នឹងដើម្បីមកប្រើហើយដើម្បីចុះឈ្មោះនឹងទទួលបានលុយពីកម្មវិធីមួយហ្នឹងយ៉ាងងាយស្រួលអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរសូមចុចបើកចូលទៅក្នុងកម្មវិធីមួយហ្នឹងទាំងអស់គ្នាទៅអូខេហ្នឹងហើយនៅពេលដែលចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺពុកម៉ែបងប្អូនតោះគ្នាច្បាស់ជាចូលមកដល់ទម្រង់មួយនេះហើយអូខេនៅពេលដែលចូលដល់ទម្រង់មួយហ្នឹងពុកម៉ែបងប្អូនតោះគ្នាសូមចុចកន្លែងនេះខ្ញុំគូសនេះកន្លែងនេះខ្ញុំគូសនេះវាកន្លែងនេះហ្នឹងហើយសូមចុចទៅកន្លែងហ្នឹងទៅគឺគេនឹងឲ្យពុកម៉ែបងប្អូនតោះគ្នាហ្នឹងនេះហើយចាំតិចខ្ញុំចុះឈ្មោះនៅក្នុងកម្មវិធីមួយហ្នឹងហើយដើម្បី sign in នៅក្នុងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយចាំតិចនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីមួយហ្នឹងគេវាលោតតម្រងបែបនេះនៅពេលដែលចូលដំបូងអូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាស្រីចុចស្រីប្រុសចុចប្រុសអូខេហ្នឹងហើយនៅពេលដែលដល់កន្លែងនេះគឺគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងរើសអាយុបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអាយុពី18ចុះក្រោមឬក៏18រហូតដល់30ឬក៏30ដល់45ឬក៏45ទៅដល់50ចឹងទៅហ្នឹងហើយយើងអាយុប៉ុន្មានគ្រីសនឹងក្លោនៅប៉ុណ្ណឹងទៅអូខេហ្នឹងហើយនៅពេលដែលគ្រីសដល់ក្លោនឹងហើយគឺពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ជាមកចូលមកដល់ទម្រង់មួយនេះហើយអូខេដល់ទម្រង់មួយនេះចុចដល់កន្លែងនេះទៅគឺវានឹងចូលដល់ទម្រង់ថ្មីមួយទៀតអូខេថ្មីទម្រង់ថ្មីមួយហ្នឹងគឺកន្លែងនេះគឺគេឲ្យដាក់នាមតកោអូខេនេះគឺដាក់ឈ្មោះកន្លែងនេះនាមតកោនេះគឺឈ្មោះអូខេហើយកន្លែងនេះ Gmail របស់យើងហើយ password បញ្ជាក់អូខេហើយអានេះថ្ងៃខែឆ្នាំកំណើតរបស់យើងហើយចុចពាក្យ register នេះទៅគឺអស់ហើយអូខេហ្នឹងហើយនៅពេលដែលអស់ហើយចុចតែកន្លែងអក្សរពណ៌តក្រូចនេះទៅគឺវាចប់រួចរាល់អស់លីងគឺនឹងចូលមកដល់កម្មវិធីមួយនឹងអូខេគឺងាយស្រួលទេនៅក្នុងកម្មវិធីមួយនឹងគឺស្រួលលេងទេណៃគ្រាន់តែកម្មវិធីមួយនឹងគ្រាន់តម្រូវឲ្យពុកម៉ែបងប្អូនតគ្នានឹងណែនាំសមាជិកដើម្បីទទួលបានគ្រប់ពេចអញ្ចឹង10គ្រាប់ពេជ្រនេះពុកម៉ែបងប្អូនទាំងគ្នា10គ្រាប់ពេជ្រនេះគឺយើងស្មើនឹង1ដុល្លារគេមានរបៀបណែនាំយើងចូលទៅមើលទៅអូខេ
ចាំតិចតែអូខេគឺកន្លែងនេះគឺកន្លែងរបៀបណែនាំមកគេបើសិនកាលណាដែលបងប្អូនពុកម៉ែបងប្អូនទាំងគ្នានឹងគឺបាន5កពិចនេះគឺស្មើ50សេនបើសិនជា20កពិចនេះស្មើនឹង2ដុល្លារឬក៏48កពិចនេះគឺពុកម៉ែបងប្អូនទាំងគ្នាបាន5ដុល្លារអូខេនឹងឯនៅក្នុងនេះគឺសិតតែសមាជិកឬក៏ប្រទេសគេលេងទាំងអស់អូខេកម្មវិធីនេះគឺល្បីយូរហើយតែខ្ញុំអត់ទាន់បានយកមកប្រាប់ពុកម៉ែបងប្អូនទាំងគ្នាដើម្បីរកលុយទាំងអស់គ្នាជាមួយកម្មវិធីនេះនឹងគឺងាយស្រួលមែនទែនគ្រាន់តែពុកម៉ែបងប្អូនទាំងគ្នានឹងណែនាំសមាជិកដើម្បីរកលុយជាមួយនឹងកម្មវិធីនេះអូខេនឹងហើយកម្មវិធីមួយនឹងគឺបើកតាមរយៈ PayPal អូខេគឺចាប់ពី2ដុល្លារកន្លះឡើងទៅរហូតដល់50ដុល្លារអូខេនឹងហើយបើសិនជាមានលុយគឺពុកម៉ែបងប្អូនទាំងគ្នាចុចបើកទៅដាក់ទៅ Gmail របស់យើងមកហើយដាក់ទៅចំនួនលុយមកអូខេគឺជាការស្រេចនឹងហើយកម្មវិធីមួយហ្នឹងគឺបើសិនជាតំណែងអនឡាញទេបើសិនជាពួកម៉ែបងប្អូនគ្នានេះចង់ទិញតំណែងអនឡាញនៅក្នុងនេះក៏បានដែរបើសិនជាពួកម៉ែបងប្អូនគ្នាចង់ទិញនឹងហើយនេះបើសិនជាពួកម៉ែបងប្អូនទាំងគ្នាណែនាំម្នាក់គឺពួកម៉ែបងប្អូនទាំងគ្នាអាចបានប្រប៉ុណ្ណេះឬក៏អាចបានតែប្រប៉ុណ្ណេះទេគឺវាអត់ទៀងទេគឺជួនកាលបាន10ត្បូងជួនកាលបាន40ត្បូងអាស្រ័យទៅលើសមាជិករបស់យើងអូខេហ្នឹងហើយនេះការណែនាំសុំទោសមិញអាឡៃនេះមែនទេហ្នឹងហើយការណែនាំមិត្តភ័ក្តិអាឡៃនេះគឺអាស្រ័យជួនកាលបាន10ត្បូងនេះទេជួនកាលបាន40ត្បូងអូខេចឹង10ត្បូងវាស្មើនឹង1ដុល្លារចឹង40ត្បូងវាស្មើនឹង4ដុល្លារដែរអូខេគឺងាយស្រួលមែនទេជាមួយនឹងកម្មវិធី Vova នេះគាត់ក្រុមបងប្អូនទាំងគ្នាណែនាំសមាជិកទៅគឺនឹងទទួលបានលុយពីកម្មវិធីមួយនឹងគឺងាយស្រួលមែនទេហ្នឹងហើយចឹងសង្ឃឹមថាពួកបងប្អូនទាំងគ្នាចេះណែនាំសមាជិកទាំងអស់គ្នាហើយ complete ចុចតាម link របស់ខ្ញុំនេះទៅដើម្បីងាយស្រួលចុះឈ្មោះជាមួយកម្មវិធីមួយនោះហ្នឹងហើយចឹងខ្ញុំមានតែប៉ុណ្្នឹងទេcomplete ជួយ subscribe ហើយនឹងចុច like ដាក់សញ្ញាក្តឹងដើម្បីទទួលបាន video រកលុយជារៀងរាល់ថ្ងៃជាមួយនឹងកម្មវិធីរកលុយដែលថ្មីថ្មីជាមួយ channel KH Money Online ទាំងអស់គ្នាអូខេចឹងជួបគ្នានៅ video ក្រោយសូមអរគុណច្រើន